ចំណានអនាគតជិញហាសេនជាវិធីការជួបជុំគ្នាបណ្ដាអ្នកគ្រប់គ្រងរូបប៉ុនអ្នកទាំងសេដ្ឋកិច្ចបាតុកខណ្ឌអ៊ីនឌីព្រីមីនីណាត់យកត្រជាភ្នែកធំជាងគេបំផុតនៅកម្ពុជាសូមអញ្ជើញហ្វេនក្លឹបឆេលស៊ីចូលរួមអបអរជាចំណែកជាងឯព្រីមីនីទូទាំងពិភពលោករបស់ឆេលស៊ីរីករាយជាមួយគ្នាអស់សុខគ្នានិងមកហេនអបអរជាជំនះជាមួយសាមីសិង្ហាថ្ងៃអាទិត្យទី24ខែឧសភាចាប់ពីម៉ោង 5:00 ល្ងាចតទៅនៅអគារតាំងពិព័រណ៍កោះពេជ្រ